ប៉ុន្តែឥឡូវយ៉ាងណាថាចូលចិត្តស្ដៅម្លេះឲ្យថាឃើញស្ដៅម្ដងនិយាយថាឃ្លានអូយឃ្លានចង់ស្រក់ទឹកមាត់រាល់ដងខ្ញុំមិនដែលបានធ្វើញ៉ាំស្ដៅហូបទេឲ្យទៅដល់រដូវចំស្ងោសាច់ជ្រូកដើម្បីធ្វើញ៉ាំស្ដៅហូបហើយសាច់នេះផងដែរគឺខ្ញុំជ្រើសរើសយកសាច់3ជាន់សាច់លាយខ្លាញ់ញ៉ាំស្ដៅនេះបើសិនជាយើងដាក់សាច់សុទ្ធក៏វាមិនចង្អាញ់ទេវាខ្សោះតើពីដាក់ស្ងោសាច់ទុកចោលយើងក៏ចាប់ផ្ដើមមកត្រាំម្សួរនេះគឺយើងត្រូវសុះទឹកក្តៅខ្ញុំអត់ត្រាំទឹកឆៅទេកាលណាត្រាំទឹកឆៅខ្លាចវាអត់ឆ្អិនហូបទៅគឺវាឈឺពោះបន្ទាប់មកទៀតយើងក៏ចាប់ផ្ដើមដាំទឹកស្រោះស្ដៅម្ដងបើនិយាយពីថារឿងស្ដៅនេះគឺខែនេះគឺវាអត់សូវផ្កាទេបងប្អូនវារាំងរលុកដោយសារតែយើងបេះក្រូចគៀអញ្ចឹងហើយផ្កាវាក៏អត់សូវល្អថ្ងៃនេះគឺបានបរិវារមកជួយលាងចានឲ្យតែខ្ញុំធ្វើអីគឺខ្ញុំតែងតែប្រើក្មួយខ្ញុំពួកអីខ្ញុំអត់ឲ្យពួកគាត់នៅទនេទេឲ្យគាត់ចេះធ្វើការងារពីក្មេងកុំឲ្យគាត់ខ្ជិលបើសម្រាប់ការស្រោះស្ដៅវិញគឺខ្ញុំអត់ស្រោះវាឆ្អិនខ្លាំងទេគ្រាន់តែទឹកពុះដាក់ស្ដៅចូលសន្ទុះគឺយើងស្រង់វាចេញវិញកុំឲ្យវាឆ្អិនខ្លាំងពេកតែកាលណាឆ្អិនខ្លាំងពេកគឺលែងចង្អាញ់ហើយស្ដៅតែកាលណាទៅថាស្រស់កាន់តែយូរកាន់តែល្វីងបងប្អូនអត់មានជាតិទេតែបើយើងស្រស់វាទៅមកភ្លាតវានៅមានរសជាតិល្វីងផ្អែមតែបើស្រស់យូរខ្លាំងពេកវាអាចទៅជាសាបទៅវិញសម្រាប់ការញ៉ាំស្ដៅនេះបើសិនជាខ្ញុំបង្ហាញបងប្អូនទៅមានការខុសឆ្គងឬមួយក៏រូបមន្តអត់ដូចបងប្អូនធ្វើទេសូមអ៊ំពូមីងក៏អធិស្ឋានខ្ញុំផងព្រោះខ្ញុំមិនមែនជាអ្នកជំនាញធ្វើម្ហូបទេនេះគឺជាគ្រឿងផ្សំរបស់ខ្ញុំគឺមានខ្ទឹមក្រហមម្ទេសវាសួរជីចម្រុះស្ដៅនិងសាច់ជ្រូក3ជាន់បើសិនជាបងប្អូនមានវិធីសាស្ត្រឬក៏ធ្វើខុសពីខ្ញុំអីកុំភ្លេចខមមិនខាងក្រោមវីដេអូប្រាប់ខ្ញុំផងខ្ញុំអត់ខឹងបងប្អូនទេខ្ញុំធ្វើនេះគឺធ្វើចង់បានបទពិសោធន៍ពីបងប្អូនដែរបើសិនជាបងប្អូនមានវិធីខុសពីខ្ញុំឬមុនខុសពីខ្ញុំហើយធ្វើទៅមានរសជាតិឆ្ងាញ់កុំភ្លេចខមមិនប្រាប់ខ្ញុំផងបើសម្រាប់ខ្ទឹមសវិញគឺខ្ញុំអត់ហាន់ដាក់ជាមួយទេព្រោះខ្ញុំចាញ់ក្លិនខ្ទឹមសគឺខ្ញុំបំពងវាឲ្យឡើងឈ្ងុយបានចាក់ជាមួយនឹងទឹកគ្រឿងទឹកត្រីផ្អែមអ្នកខ្លះគាត់ញ៉ាំនេះគាត់ដាក់ទឹកប្រហុកតែបើសម្រាប់ខ្ញុំអត់ញ៉ាំដាក់ទឹកប្រហុកទេខ្ញុំញ៉ាំគឺដាក់នឹងទឹកត្រីផ្អែមវិញព្រោះខ្ញុំចូលចិត្តរសជាតិរៀងជូរផ្អែមជូរប្រៃផ្អែមណាអត់ចូលចិត្តរសជាតិប្រហុកទេបើសិនជាឡាបជាអីអាហ្នឹងខ្ញុំដាក់ប្រហុកតែសម្រាប់គ្រឿងញ៉ាំមុខនេះគឺខ្ញុំអត់ដាក់ប្រហុកទេគឺខ្ញុំប្រើទឹកត្រីផ្អែមឃើញថាញ៉ាំរបស់ខ្ញុំគឺចាប់ផ្ដើមចាញ់រូបរាងបណ្ណាហើយគ្រឿងផ្សំងាយអត់មានអីពិបាកទេគ្រាន់ដួសមកក៏មានអារម្មណ៍ថាទំនួងហើយក្លិននឹងឈ្ងុយតែម្ដងណាមួយគឺយើងដាក់ខ្ទឹមបំពងចេះគឺវាឈ្ងុយហូបបាយថ្ងៃនេះគឺអត់បានចំអូវទេដោយសារតែអូវខ្ញុំគឺទៅផ្ទះហើយខ្ញុំនិងម៉ែគឺអត់ទៅផ្ទះទេឲ្យអូវទៅផ្ទះមុនទៅមើលផ្ទះព្រោះថាឥឡូវគឺសភាពការស្ងប់ស្ងាត់ហើយខ្ញុំក៏ចិត្តត្រឡប់ទៅផ្ទះវិញហើយអ៊ំពូមីងថ្ងៃអាទិត្យនេះគឺខ្ញុំត្រឡប់ទៅផ្ទះខ្ញុំនៅស្រុកចំសានវិញហើយដោយសារតែមូលហេតុខ្ញុំអត់ទៅផ្ទះវិញគឺខ្ញុំនៅចាប់បង្រៀននៅនឹងជំរំគ្រាន់តែមើលមាត់ខ្ញុំក៏ដឹងថាទំនួងក៏ដឹងថាចំណានដែរ